សូមអរណាស់ទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹងសូមអរគុណ Perfect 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 សូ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 ស្ដីអ្នកទាំងអស់គ្នាជួបខ្ញុំម្ដងទៀតថ្ងៃនេះខ្ញុំចង់និយាយពីភាពមិនខុសគ្នារវាងម៉ូតូហុងដាត្រីមសេរីចាស់ហើយនិងសូហុងដាត្រីម019ខ្ញុំមើលរូបរាងទី1ខ្ញុំមើលរូបរាងហ្នឹងទេនេះទេម៉ូតូចាស់យើងនេះរូបរាងឃើញច្បាស់អត់បាល់គឺដូចគ្នាតាប់ឡូតាប់ឡូខុសតាពួរខុសតាតាមតិចទេអូខេដៃជើងដូចគ្នាទាំងអស់ដៃជើងគេដាក់កម្មវិធីបានយើងក៏ដាក់កម្មវិធីបានដូចគ្នាងាយនឹងសំខាន់គេដេកបានយើងក៏អាចដេកបានដូចគ្នាអូខេងាយអ្វីដែលសំខាន់បំផុតដែលខ្ញុំចង់ប្រាប់នោះគឺកង់វានេះគឺវាវិលដូចគ្នាមូលហេតុបន្ទាប់មកគឺខ្ញុំចង់បន្ថែមបន្តិចទៀតគឺប្រព័ន្ធសោអូខេគឺ019គឺប្រសោប្រភេទនេះដូចគ្នានឹងដែរគឺដូចគ្នាមានរន្ធចាក់ដូចគ្នាអូខេទេអូខេចាក់បានដូចគ្នាបន្ទាប់មកគឺកែបរបស់010និង019គឺកែបវាគឺស្រោពូកដូចគ្នាពីយើងប៉ះទៅគឺវាទន់ដូចគ្នាអញ្ចឹងហ្នឹងហើយហ្នឹងហើយនេះបើកមកគឺដូចគ្នាដែរយើងអាចមានកន្លែងចាក់សាំងដូចគ្នាប្រើសាំងប្រភេទអ្វីក៏បានដូចគ្នាអត់ខុសគ្នាទេកម្លាំងម៉ាស៊ីន 125cc ដូចគ្នាទៀតនេះហើយបដូរប្រេងម៉ាស៊ីននេះកន្លែងដាក់ប្រេងម៉ាស៊ីននេះក៏ដូចគ្នាទៀតខុសតាគេខុសតាក្បាំងខុសតិចតិចទេនិយាយចំទៅគឺដូចគ្នាសឹងថា 90% ហើយអត់ខុសហ្នឹងហើយទីមួយរូបរាងតែគេដូរតាតែក្បាំងពើខៀវឯងតិចមកគឺគេលក់បានតម្លៃរាប់ពាន់ដុល្លារហ្នឹងហើយមិនថែមតិចទៀតទាក់ទងនឹងកន្ត្រករបស់វាកន្ត្រករបស់វាឧទាហរណ៍យើងបេះស្លឹកឈើបេះមកលក់ទៅដាក់បានដូចគ្នាឃើញទេជាប់ដូចគ្នាហើយកន្លែងអង្គុយនេះកន្លែងរៀនមុខនេះយើងអាចដាក់អីវ៉ាន់មួយក្រុងដូចគ្នាទៀតនិយាយចំទៅគឺវាខុសតែក្បាលបន្តិចតែបន្តិចគឺលក់បានរាប់ពាន់ហើយអរគុណខុសគ្នាតែតាមពណ៌មាសហើយនឹងតាមសេរីយើងសេរីចាស់នេះគឺតាមប្រូគឺមិនខុសប៉ុន្មានទេគឺសំខាន់គេមានលុយគេដូរទៅសំខាន់គឺយើងវាអត់លុយឡាវិនតូនគេមាន